what the fun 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 you do the accept the end of the YouTube partner program term first alright continue okay and okay yeah that's it so the problem alright yeah okay yeah alright it's okay បាទអាហ្នឹងគឺជាច្បាប់ថ្មីដែលគេអាប់ដេតមុនដែលបងប្អូនដឹងហើយពាក់ព័ន្ធនឹងការដែលគេអាប់ដេត new term បាទវាអត់បញ្ហាដល់ឆ្នាំយើងទេ alright តែប៉ុណ្្នឹងទេបងប្អូនអត់មានផ្លែកទេកន្លែងនេះបាទអរគុណច្រើនបាទគេគ្រាន់ឲ្យយើង update term គេទេបាទ you need accept term monetization បាទការពីវីដេអូមុនដែលយើងបានបង្ហាញគ្នាគឺពាក់ព័ន្ធនឹង term ដែលគេ update គេថានឹងមានការ update term បើសិនជាយើងមិនបានចុច accept term ហើយអ្នកនរដែលបាន accept term អូខេតែអ្នកអត់ទាន់បាន accept term ទេចុច accept term តែប៉ុណ្្នឹងរួចរាល់ហើយបងប្អូនគ្នាបាទសូមចុច accept term ណាបងប្អូនគ្នាបាទ accept term ថ្មីបាទ term ថ្មីបើសិនចេញទៅខ្ញុំអញ្ចឹងសូមចុច accept term ថ្មីបាទកន្លែង monetization គឺមាន term ថ្មីឲ្យយើងចុចណាបងប្អូនគ្នាបាទអរគុណច្រើនបាទបើសិនជាបងប្អូននេះបានបើកមកដូចខ្ញុំបាទដូចខ្ញុំនិយាយថាដូចខ្ញុំតែម្ដងបាទកុំភ័យបាទចុច accept term ទៅរួចតែប៉ុណ្្នឹងចប់ហើយដោយសារ channel នេះគឺខ្ញុំយកវីដេអូគេមកផុសទេអញ្ចឹងវាអត់អាច approve ទេណាដែលហៅថា channel cost policy បាទដែលហៅថា monetization អត់អាចឲ្យបានទេហើយម៉ោងអីដកតិចតិចអស់ហើយបាទដកឲ្យមិន YouTube ដកខ្ញុំបិទវីដេអូខ្ញុំលុបវីដេអូចោលមិនដកអញ្ចឹងណាបាទអរគុណច្រើនដែលយើងយកវីដេអូគេវាអញ្ចឹងហើយយើងនៅតែបាននៅសល់តែ subscribe បាទ subscribe 14k 14k អាផ្សេងម៉ោងដកអស់ហើយបាទអរគុណច្រើនវីដេអូនេះមានប៉ុណ្្នឹងទេបងប្អូននេះបាទភ្ញាក់ប្រើអីមិញបងប្អូននេះអរគុណច្រើនអញ្ចឹងបើសិនបងប្អូនដែលមានmistake ដូចខ្ញុំសូមធ្វើតាមខ្ញុំមករួចទេបាទគ្រាន់ចុច accept term ទៅរួចទេអរគុណច្រើនបាយបាយបាទអរគុណច្រើនអធិស្ឋានណាបើសិនជាមានកំហុសឆ្គងកន្លែងណាមួយបាទអរគុណគ្រាន់តែវីដេអូនេះបង្ហាញបន្តិចហ្នឹងទេបាទអរគុណ